ឆាកជីវិតប្រៀបដូចជាដំណើរដើររហូតដល់សពថ្ងៃនេះនៅក្នុងភូមិនេះខ្ញុំឈ្មោះស៊ីណាខ្ញុំអាយុ28បងខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកខ្ញុំមិនណាត់កូនខ្ញុំជួនកាលអត់ដែរនឹងបងអត់ខ្លាំងខ្ញុំសុខចិត្តអត់ព្រោះខ្លួនខ្ញុំបងចាំតិចសិនបានពេលប្តីខ្ញុំទៅធ្វើការអញ្ចឹងមួយអាទិត្យសម្រាប់បានឃើញនៅគាត់ដែរហ្នឹងពេលអាទូចក្រោយហ្នឹងបានអាយុ2ឆ្នាំខ្ញុំគិតថាខ្ញុំចាញ់រកការងារធ្វើដែរខ្ញុំគិតថាអើយពេលកូនខ្ញុំគ្រួសារខ្ញុំពុំបាក់អញ្ចឹងពេលមានការប្រយុទ្ធបរំក្នុងឆាកជីវិតខ្ញុំបរំខ្លាំងបំផុតខ្លាចកូនខ្ញុំនឹងធំទៅអត់មានអនាគតពេញសពថ្ងៃជាគ្រូជំនួយក្លេបតីប្រទេសកម្ពុជាលំបាករាំងស្ទះជាច្រើនក្រុមជំនុំបានចាប់ដើមគម្រោងពង្រឹងប្រជាជនពង្រឹងស្មារតីដល់ប្រជាជនដើម្បីផ្ដល់ម្ហូបអាហារខ្លះដល់ក្រុមគ្រួសាររបស់គាត់ឧទាហរណ៍ដូចជាការចិញ្ចឹមមាន់ប្រសិនបើពួកគេអត់មានដីផ្ទាល់ខ្លួនជួយគ្នាដាំនៅលើដីអ្នកដទៃដើម្បីធ្វើជាបន្លែហើយមនុស្សដូចជាស៊ីណាអញ្ចឹងគាត់អត់មានអ្វីដើម្បីចូលរួមប៉ុន្តែគម្រោងនេះអាចជួយពួកគាត់ដើម្បីឲ្យគាត់កំណត់នៅសក្តានុពលរបស់គាត់ឥឡូវនេះគ្រាន់តែមានមនុស្សខ្លះទេដែលនៅជុំវិញព្រះវិហារដែលបានទទួលផលប្រយោជន៍នេះប៉ុន្តែយើងចង់ពង្រីកថែមទៀតមនុស្សដូចជាស៊ីណានិងកូនកូនរបស់គាត់ប៉ុន្តែយើងអាចជួយតែមួយទេគឺបន្តនឹងការអធិដ្ឋានហើយនឹងគ្រប់គ្រងរបស់គាត់អញ្ចឹងខ្ញុំដាំបន្លែអញ្ចឹងបន្លែផ្កាអញ្ចឹងដើម្បីយកទៅលក់នឹងជួយគុតគង់គ្រួសារខ្ញុំអញ្ចឹងបើសិនជាមានអញ្ចឹងមែនខ្ញុំសប្បាយចិត្តលែងពិបាកចិត្តហ្មងបងអត់តែមានផ្ទះមានដីដល់សំរុំនៅខ្លួនឯងអញ្ចឹងទៅខ្ញុំគ្រួសារខ្ញុំក៏កាន់តែធូរជាងមុនពេលដែលខ្ញុំដើរមកឲ្យជួបផ្លូវពីរផ្លូវមួយល្អផ្លូវមួយអាក្រក់អញ្ចឹងខ្ញុំមិនអាចមានអំណាចសម្រាប់ជ្រើសរើសយកផ្លូវល្អនោះបានទេមិនអាចមានអំណាចសម្រាប់ជ្រើសរើសយកផ្លូវល្អសម្រាប់គ្រួសារខ្ញុំបានទេអនាគតខ្ញុំរបស់ខ្ញុំស្មើស្មៃទៅចឹងអនាគតខ្ញុំទៅថ្ងៃក្រោយ